ជំរាបសួរសួស្តីកូនកូនបាទឥឡូវនេះលោកគ្រូបានអឺបើកកម្មវិធី Facebook អឺគេថាថា30ថ្ងៃជាភាសាអង់គ្លេសរៀនភាសាអង់គ្លេសហើយគឺអាចនិយាយបានបាទនេះគឺគឺកម្មវិធីដែលលោកគ្រូបើកបរៀនគឺល្បីបងប្អូនកូនក្មួយណាហើយអឺមូលដ្ឋានគ្រឹះនៃភាសាអង់គ្លេសនេះគឺសំខាន់ណាស់គឺមានន័យថា verb to be ហើយនិង verb have ណាបងប្អូនណាដូចថាឥឡូវឥឡូវដូចថា I am here ណាបងប្អូនក្នុងលោកថាប់ here ឬក៏មួយគេថាខ្ញុំមានកូនមួយ I have one child យើងមិនអាចមិនអាចថា ich bin អឺ I am one child ទេកូនណាឬក៏មិនអាចមិនអាចនិយាយថា I have doctor ដែរ I am doctor បងប្អូនណាអញ្ចឹងគឺថាវាសំខាន់ណាស់មូលដ្ឋានហ្នឹងអញ្ចឹងលោកគ្រូអាសាដាក់ឲ្យកូនកូនរៀនដើម្បីឲ្យកូនឲ្យកូនកូនយល់កូនកូនខំតែ30ថ្ងៃទេបន្ទាប់មកកូនកូនមានគំនិតបែកហើយលោកគ្រូក៏មិនមែនជាអ្នកចេះដែរតែលោកគ្រូអាណិតឃើញកូនខ្មែរយើងអឺមិនសូវជាចេះណាអញ្ចឹងកូនកូនខំរៀនទៅបាទអញ្ចឹងអរគុណកូនកូនណាហើយជួយ share ជួយ like បងប្អូនកូនក្មួយយើងអ្នកផ្សេងផ្សេងដែលគ្នាខ្សត់ក្រអត់មានលុយមានកាក់រៀនសូត្រណាមករៀនតាមកម្មវិធីទៅ30ថ្ងៃកូនកូនអាចនិយាយអង់គ្លេសបានហើយតែកូនចេះមូលដ្ឋានពីរហ្នឹងគឺកូនទៅមុខហើយណាគឺសំខាន់ណាស់បាទ។